ាលពី41ឆ្នាំមុនគឺនៅថ្ងៃទី17ខែមេសាឆ្នាំ1975កងទ័ពខ្មែរក្រហមបានចូលកាន់កាប់ទីក្រុងភ្នំពេញបន្ទាប់ពីការចូលដល់ទីក្រុងភ្នំពេញបានប្រមាណជាង3ទៅ4ម៉ោងមេដឹកនាំខ្មែរក្រហមក៏បានបញ្ជាកងទ័ពឲ្យចាប់ផ្ដើមជម្លៀសប្រជាជនដោយបង្ខំចេញពីទីក្រុងភ្នំពេញទៅធ្វើការងារពលកម្មដ៏លំបាកវេទនានៅតាមវាលស្រែនៃតំបន់ជនបទដាច់ស្រយាលនៃប្រទេសកម្ពុជាកងទ័ពខ្មែរក្រហមបានយកលេសដើម្បីជម្លៀសប្រជាជនចេញពីទីក្រុងភ្នំពេញថាសហរដ្ឋអាមេរិកនឹងមកទម្លាក់គ្រាប់នៅទីក្រុងភ្នំពេញប្រជាជនត្រូវជម្លៀសចេញពីទីក្រុងភ្នំពេញតែរយៈពេល2ទៅ3ថ្ងៃនឹងបានវិលត្រឡប់មកផ្ទះវិញហើយដូច្នេះប្រជាជនមិនចាំបាច់ចាក់សោផ្ទះទេប៉ុន្តែការពិតខ្មែរក្រហមមិនបានអនុញ្ញាតឲ្យប្រជាជនត្រឡប់មកផ្ទះវិញពេញមួយរបបកម្ពុជាប្រជាធិបតេយ្យគឺពី1975ដល់1979បន្ទាប់ពីដួលរលំនៅថ្ងៃទី7ខែមករាឆ្នាំ1979ប្រជាជនជម្លៀសច្រើនលើសលប់បានស្លាប់ដោយសារការសម្លាប់ការធ្វើការងារហួសកម្លាំងនិងការអត់អាហារអតីតកងទ័ពខ្មែរក្រហមចំនួន3រូបដែលបានចូលមកទីក្រុងភ្នំពេញនៅថ្ងៃទី17មេសា1975បានរំលឹកឡើងវិញនៅអ្វីដែលបានកើតឡើងនៅទីក្រុងភ្នំពេញកាលពីថ្ងៃទី17មេសា1975ដោយខាងក្រុមថាញឹមសឿនអតីតកងពលទី2ភូមិភាគឧដរបានរៀបរាប់ថាខ្ញុំបានចូលមកដល់ទីក្រុងភ្នំពេញតាមព្រែកក្តាមមកច្រាំងចម្រេះនិងបន្តមកឈរជើងនៅម្ដុំស្ពានជ្រោះចង្វាក្បែរស្ថានទូតបារាំងកាលនោះខ្ញុំបានចូលរួមក្នុងការជម្លៀសប្រជាជនចេញពីទីក្រុងភ្នំពេញខ្ញុំសង្កេតឃើញប្រជាជនភាគច្រើនមានទឹកមុខស្រងោតស្រងាត់ប្រជាជនខ្លះនៅស្ដាយផ្ទះសំបែងនិងប្រជាជនខ្លះទៀតមានការភ័យខ្លាចនៅពេលជម្លៀសមានប្រជាជនច្រើនលើសលប់ធ្វើដំណើរចេញតាមដងផ្លូវទាំងអស់នឹងមានប្រជាជនខ្លះបានស្លាប់តាមផ្លូវនៅមុខព្រួយរបស់ខ្ញុំប្រជាជនទាំងអស់ត្រូវជម្លៀសចេញពីភ្នំពេញតាមផ្លូវជាតិលេខ5ដោយប្រជាជនភាគច្រើនមានតែបង្វិចខោអាវនិងរបស់របរហូបចុកបន្តិចបន្តួចកងទ័ពខ្មែរក្រហមបានដកហូតយកឡានម៉ូតូនិងមិនឲ្យប្រជាជនយកទៅជាមួយឡើយចំណែកមេទាហាននៃរបបសាធារណរដ្ឋខ្មែរអ្នកសិល្បៈនិងអ្នកចម្រៀងត្រូវបានចាប់ខ្លួនប្រសិនបើកងទ័ពខ្មែរក្រហមបានស្គាល់អត្តសញ្ញាណនៅខណៈពេលកំពុងជម្លៀសប្រជាជននោះកងទ័ពខ្មែរក្រហមក៏បានដើរតាមផ្ទះប្រជាជនបើប្រជាជនណារឹងទទឹងមិនព្រមចាក់ចេញពីផ្ទះប្រជាជននោះនឹងត្រូវបាញ់សម្លាប់តែម្ដងប្រជាជនមួយចំនួនពេលបានឃើញកងទ័ពខ្មែរក្រហមបាញ់សម្លាប់ប្រជាជនដូច្នេះក៏មានការភ័យខ្លាចនិងបានចាក់ចេញពីផ្ទះសម្បែងនៅពេលនោះកងទ័ពមានទូនីតិហាមឃាត់ប្រជាជនមិនឲ្យយកឡានម៉ូតូទៅជាមួយគឺយកតែរបស់ណាស្រាលៗតាមខ្លួនតែប៉ុណ្ណោះការជម្លៀសប្រជាជនចេញពីក្រុងភ្នំពេញគឺមានរយៈពេលប្រហែល7ទៅ8ថ្ងៃទើបស្ងាត់ទីក្រុងភ្នំពេញនៅអំឡុងពេលជម្លៀសប្រជាជនចេញពីទីក្រុងភ្នំពេញនោះឡុងបូរ៉េតដែលជាអតីតនាយករដ្ឋមន្ត្រីនៃរបបសាធារណរដ្ឋខ្មែរបានជិះឧទ្ធម្ភាគចក្រត្រឡប់មកចោះចតនៅស្ថានចាស់ក្បែរស្ថានទូតបារាំងនៅក្នុងពេលនោះកងទ័ពខ្មែរក្រហមបានឡោមព័ទ្ធជុំវិញឧទ្ធម្ភាគចក្រនិងចាប់ខ្លួនឡុងបូរ៉េតនៅពេលនោះតែម្ដងផ្ទះឡុងបូរ៉េតស្ថិតនៅទល់មុខនឹងស្ថានទូតបារាំងនៅពេលប្រជុំប្រធានកងពលទី2ឈ្មោះស៊ូងបាននិយាយថាឡុងបូរ៉េតជិះឧទ្ធម្ភាគចក្រត្រឡប់មកវិញនេះគឺដើម្បីរៀបចំផែនការវាយបកមកលើកងទ័ពខ្មែរក្រហមវិញបន្ទាប់មកឡុងបូរ៉េតរួមជាមួយមេដឹកនាំនៃរបបសាធារណរដ្ឋខ្មែរមួយចំនួនទៀតត្រូវបានកងទ័ពខ្មែរក្រហមយកទៅសម្លាប់នៅតាមផ្លូវចូលពីវត្តសំរោងនៅខាងភ្នំបាសិទ្ធច័ន្ទប៊ឿនបានរំលឹកថាខ្ញុំជាអតីតកងទ័ពនៃកងពល14ភូមិភាគពិសេសប្រធាននិងអនុប្រធានកងពល14មានឈ្មោះសូសារឿននិងមិចសាននៅថ្ងៃទី17ខែមេសាឆ្នាំ1975កងទ័ពខ្មែរក្រហមក៏ទទួលបានជ័យជំនះលើរបបសាធារណរដ្ឋខ្មែរនៅក្នុងពេលនោះខ្ញុំបានចូលមកទីក្រុងភ្នំពេញតាមពោចន្ទងរត់ដល់ផ្លូវកម្ពុជាក្រោមតាមពេទ្យលោកសង្ឃនិងបានស្ថាក់នៅម្ដុំសាលារៀនសន្ធមុខនៅពេលចូលមកដល់ភ្នំពេញភ្លាមប្រធាននិងអនុប្រធានកងពលរបស់ខ្ញុំបានទៅប្រជុំជាមួយថ្នាក់លើបន្ទាប់ពីត្រឡប់មកពីប្រជុំវិញស្រាប់តែមានផែនការជំនួយប្រជាពលរដ្ឋចេញពីទីក្រុងភ្នំពេញរូបខ្ញុំដែលជាពេទ្យយោធាត្រូវបានមេបញ្ជាការចាត់តាំងឲ្យនៅប្រចាំការនៅអង្គភាពនិងជួយរៀបចំផ្ទះសំបែងខ្ញុំឃើញប្រជាពលរដ្ឋបានចាក់ចេញពីផ្ទះមកតាមផ្លូវយ៉ាងច្រើនកុះករប្រហែលជា10ថ្ងៃទើបចេញអស់និងស្ងាត់ទីក្រុងភ្នំពេញតែម្ដង
ខ្ញុំបានឃើញមានទាំងទាហានមន្ត្រីរដ្ឋការនិងប្រជាជនធ្វើដំណើរតាមផ្លូវកម្ពុជាក្រោមឆ្ពោះទៅខាងពោធិ៍ចិនតុងដែលមានបង្វិចខោអាវនិងរបស់របរបន្តិចបន្តួចជាប់នឹងខ្លួនប្រកបដោយទឹកមុខភ័យខ្លាចនិងព្រួយបារម្ភបន្ទាប់មកប្រធានកងពលឈ្មោះសូសារឿនបានបញ្ជាពួកខ្ញុំឲ្យដើរតាមផ្ទះប្រជាជនយករបស់របរដូចជាទូតកោម៉ាស៊ីនដេកង្ហាមកຕົកម្ដុំក្រោយមកអង្គភាពរបស់ខ្ញុំត្រូវបានផ្លាស់ឲ្យទៅធ្វើស្រែនៅឃ្មួនចាប់តាំងពីពេលនោះមកខ្ញុំបានចូលមកទីក្រុងភ្នំពេញតែម្ដងម្ដងមកកាដើម្បីបើកថ្នាំពេទ្យតែប៉ុណ្ណោះសេនយេងអតីតកងទ័ពក្នុងកងពិសេស808នៃកងពលទី1ភូមិភាគឧត្តរបានរៀបរាប់បន្តថាខ្ញុំបានចូលមកដល់ទីក្រុងភ្នំពេញបន្ទាប់ពីកងទ័ពខ្មែរក្រហមទទួលបានជ័យជំនះបានមួយថ្ងៃខ្ញុំបានជិះសះស្បើយពីរបួសជើងនិងបានជិះឡានពីមន្ទីរពេទ្យនៅចំការដងស្រុកចំការលើមកចូលមកភ្នំពេញតាមព្រៃធ្នើពេលនោះខ្ញុំបានឃើញប្រជាជនដែលចេញពីទីក្រុងភ្នំពេញតាមមុខសញ្ញាផ្លូវជាតិលេខ5យ៉ាងច្រើនកុះកប្រជាជនខ្លះវង្វេងបាត់កូនបាត់ប្តីនិងខ្លះមានតែបង្វេចខោអាវបន្តិចបន្តួចប៉ុណ្ណោះពេលខ្ញុំបានមកនៅអង្គភាពជិត8កាឡាម៉ែត្រខ្មែរក្រហមចាប់ផ្ដើមធ្វើការឃោសនាតាមឧបឃោសនាស័ព្ទឲ្យអតីតមន្ត្រីរដ្ឋការនិងទាហាននៃរបបសាធារណរដ្ឋខ្មែរដែលមានឋានៈស័ក្តិចាប់ពីស័ក្តិ3ឡើងទៅចុះឈ្មោះដើម្បីបានចូលធ្វើការងារដោយដើមវិញតាមពិតខ្មែរក្រហមចង់ប្រមូលយកមន្ត្រីរដ្ឋការនិងទាហានទាំងនោះទៅសម្លាប់ចោលតែប៉ុណ្ណោះបន្ទាប់ពីខ្មែរក្រហមជំនះប្រជាជនស្ងាត់ពីទីក្រុងភ្នំពេញខ្មែរក្រហមបានចាត់តាំងឲ្យអង្គភាពពិសេស808នៃកងពលទី1យកមន្ត្រីរដ្ឋការនិងទាហានដែលបានចុះឈ្មោះទាំងអស់នោះទៅសម្លាប់នៅក្បែរអង្តែនទួលរទោះទួលកោកនៅពេលនោះខ្មែរក្រហមបានចាត់តាំងឲ្យខ្ញុំជីករណ្ដៅឲ្យកងទ័ពផ្សេងៗទៀតជាអ្នកយកមន្ត្រីរដ្ឋការនិងទាហានមកវាយទម្លាក់ក្នុងរណ្ដៅដោយដែកសរសៃទំហំប៉ុនមេជើងការសម្លាប់មន្ត្រីរដ្ឋការនិងទាហាននៃរបបសាធារណរដ្ឋខ្មែរមានរយៈពេលប្រហែល10ថ្ងៃចំណែកសាកសពរាប់រយនាក់ត្រូវបានកប់នៅបរិវេណក្បែរអង្គតែនទ្រូទុះទួលគោកជិតដើមថ្នោតនិងតាមអណ្ដូងនានាក្នុងវត្តញៀនរាំងសីដែលស្ថិតនៅប៉ែកខាងអង្គតែនទ្រូទុះទួលគោកបន្ទាប់មកកងពិសេស808នៃកងពលទី1ត្រូវបានខ្មែរក្រហមបញ្ជូនធ្វើជាកម្មករឲ្យទៅធ្វើជាកម្មករនៅកំពង់ផែកំពង់សោមអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានរកឃើញនៅថ្ងៃទី17ខែមេសាឆ្នាំ1975ខ្មែរក្រហមបានជម្លៀសបង្ខំប្រជាជនចេញពីទីក្រុងភ្នំពេញយ៉ាងហោចណាស់ចំនួនប្រហែល2លាននាក់រួមមានបរិសុទ្ធស្ត្រីមនុស្សចាស់ក្មេងប្រសង់វេជ្ជបណ្ឌិតកលានុបដ្ឋានជិការអ្នកជំងឺអ្នករបួសស្ត្រីទើបសម្រាលកូនប្រជាជនទាំងនោះមិនត្រូវបានខ្មែរក្រហមផ្ដល់កន្លែងស្នាក់និងស្បៀងអាហារហូបចុកគ្រប់គ្រាន់ដែលជាហេតុនាំឲ្យមានការលំបាកវេទនាស្លាប់យ៉ាងច្រើនសន្ធឹកសន្ធាប់តាមការប៉ាន់ស្មានប្រមាណជាប្រជាជនចំនួនចន្លោះពី 2,000 ទៅ 20,000 នាក់បានស្លាប់បាត់បង់ជីវិតនៅអំឡុងពេលបង្ខំចាក់ចេញពីទីក្រុងភ្នំពេញនិងការធ្វើដំណើរតាមផ្លូវទៅកាន់ទីជនបទនានានោះមេដឹកនាំជាន់ខ្ពស់ខ្មែរក្រហមរួមមាននួនជានិងខៀវសំផនត្រូវអង្គជំនុំជម្រះវិសាមញ្ញតុលាការកម្ពុជាបានរកឃើញថាបានប្រព្រឹត្តឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដូចជាបទមនុស្សឃាតបទធ្វើទុកបុកម្នេញដោយមូលហេតុនយោបាយរួមទាំងអំពើអមនុស្សធម៌ផ្សេងៗទៀតដែលជាប់ពាក់ព័ន្ធនឹងការជម្លៀសប្រជាជនចេញពីទីក្រុងភ្នំពេញនៅថ្ងៃទី17ខែមេសាឆ្នាំ1975នៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2016នួនជានិងខៀវសំផនត្រូវបានអង្គជំនុំជម្រះតុលាការកំពូលបានសម្រេចចាត់ផ្ដល់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិត